ជំរាបសួរបងប្អូនអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាបាទថ្ងៃនេះយើងមានរថយន្តបាទម៉ាក Kia Mongo 3បាទប្រភេទ Mataon Glass បាទឆ្នាំ2005ជាប្រភេទទូបើកស្លាបបងប្អូនណាបាទឡាននេះនៅស្អាតមែនទែនគ្រឿងក្រោមហាប់ណែនបាទអត់តន់មានពុកបាទទេអត់តន់មានពុកមានច្រេះទេបាទកាប៊ីនហើយនឹងម៉ាស៊ីនក៏នៅស្អាតដូចគ្នាណាបាទជំរាបខ្ញុំឡាយឲ្យបងប្អូនមើលមកជុំបាទបងប្អូនអាចមើលទូពីចំហៀងរបស់វាបានបាទទូនេះគេធ្វើលឿងមកកំណាត់ធំណាបាទទូវាក៏នៅស្អាតដែរបងប្អូនណាបាទទាំង 80% ដែរអ្នកទូនេះបងប្អូនអាចបាញ់ថ្នាំឲ្យសរដូចគ្នាក៏បានដែរខាងយើងក៏មានរៀបចំគឺមកស្អាតដែរសម្រាប់បងប្អូនត្រូវការបាទហើយគ្រឿងក្រមគឺនៅស្អាតដែរបាទបាទបងទូបាទតាក់ទីបាទតាក់ទី original ហើយឡាននេះហើយប្រភេទម៉ាស៊ីនស្ងួតបងប្អូនបាទម៉ាស៊ីនប្រព័ន្ធមានសោមបាទលេខផ្សេងទេហើយសម្រាប់លេខទូក៏នៅច្បាស់ដែរបាទបាទនេះតាក់ទីចុងក្រោយបាទឥឡូវយើងមើលទូពីផ្នែកខាងក្រោយវិញបាទបាទបើកស្លាបនៅស្អាតបងប្អូនបាទហើយយើងមើលសាក់ទីខាងក្រោយទៅវិញបាទទីខាងក្រោយទីនេះនៅរីកណោបាទអត់មានពុកទេបានត្រង់ហ្នឹងទូពីខាងនេះទូខាងនេះគឺនៅស្អាតត្រង់ 90% បងប្អូនបាទខាងនោះក៏វាស្អាតដែរតើវាមានប្រឡាក់បាទប្រឡាក់ដីបាទពេលដែលមេឃគ្រឿងមកគឺវាជាប់ដីណាបាទណែទូគឺអត់មានពុកទេបាទបងប្អូនអាចបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងមើលរូបភាពបន្ថែមបាទមកកាន់ពេកបាទ Officer Carson Cambodia គឺក៏តំណាក់តំណងមកកាន់លេខទូរស័ព្ទដល់តងណាបាទតោះឥឡូវយើងទៅមើលម៉ាស៊ីនសិនបាទបងប្អូនបាទបាទពលកាងអីគឺនៅស្អាតបាទទៀងនៅភ្លឺបាទទៅណាក៏មានហើយទេបាទជំរាបលា
អត់តមានទឹកទេបាទហើយម៉ាស៊ីនមកស្មូតចេះបាទអត់មានអាពេងទេកំផុសទេខ្ញុំចាំបងប្អូនទាំងអស់គ្នាបាទអាចមើលរូបភាពបន្ថែមបាទខាងក្រោមយើងមានម៉ាស៊ីនតែម្ដងណាបាទអរគុណជំរាបលា